ទៅខាងខណាកុំងៀងជិតហូបអាចស្ងោទេចាំស្ដៅមានទៀតហើយអត់ស្អីស្ងោទេតោះបងប្អូនបាទបុកល្ហុងបុកល្ហុងក្តាមក្តាមប្រៃក្តាមស្រែជាមួយបកាអូដល់ក៏ហត់មកទេមកគ្រាប់នេះឡាក់ធ្វើមកឲ្យឆ្ងាញ់ទីមើលដាក់បុកបុកអូដល់ក៏ក្តាមប្រៃបងប្អូនក្តាមស្រែយើងប្រយ័ត្នពុលក្តាមហ្នឹងក្តាមបឹងអឺមកកូនទៅបាត់អីមកបោះមកទេបានគ្រាប់ហ្នឹងនេះគ្រាប់គ្រាប់ងៀងអូនោះទៅលើក្លែអើកុំមានអង្គកំញ៉ាំចាជាតិក្តាមហ្នឹងអូយអាយញ៉ាំវានឹងអូលីនផ្នែកទៅលើហើយបែញ៉ាំណាអត់ទេណោះបាទទេមកបាទទេអឺមកមកអីណោមកចូលសាំងកណ្ដាលលុបចុកក៏ត្រូវនេះនេះហ៎នំចុកសមអាចវាយសុកលីចាអុយអុយហើយឃើញពេញមើលហឹកថៃទៅដល់នំចុកអអស់នំ20000 100000កោមហ្នឹង100000ស្អីជាតិហងតែអុយតែអុយរួយហើយបានហើយជាតិណាស់បងប្អូនអើយបាទមាត់តែគេធត់បាញ់អែមវល់ពីចុកនោគេខំដាក់អារម្មណ៍រឿងស៊ីឯងវល់ជាតិលុយជាតិត្មងអូខ្លាច់ឈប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 ់របស់ព្រីបងប្អូនឆ្កាញ់ឆ្ងាញ់ហើយតែរបស់ព្រីឆ្ងាញ់ហើយអញ្ចឹងជួយធ្វើ BA ទេបាទអូតាអូចូលក្នុងកាមេរ៉ារុស្ស៊ីអើយអត់ស្រួយជាតិដាក់ដាក់ដាក់គួនឆៅពីពិសេសរយអាមរះហ្នឹងតអូយឡើងអើយនេះស្នូកមកទៅត្រឹកអត់ស៊ីបងហ្នឹងស៊ីតាវិញកណ្ដាប្រើត្រឹកទៀតណាមកណាងាប់លឹកបងប្អូនណាងបងណាលឿនណាស់ណាហិចយ៉ាអត់ទៅកាយទៅពេងបោទៅណាអសអសស្ងោឡើងរួចអទៅខាងខណាជិតហ្នឹងហូបអាចស្ងោទេហូបឆាទៅខាងទីហាងអត់ហាងទេមួយទៅពេងអែតាមួយចិនក៏ដោយចិនណាចិនក៏ដោយមានទៀតណាហើយអត់ស្អីស្ងោទៅស្ដាំងញ៉ាំយកទៅខមកញ៉ាំស្ដាំងញ៉ាំទៅកាត់ទូចទូចទៅធំធំមកកូនចៅស៊ីមិនស្ដាំងកញ្ញាគេធ្វើយ៉ាងខ្លះអត់ឆ្ងាញ់ទៅហូបមួយទៅពេងមួយយ៉ាងបងហងញ៉ាំមែនតាចិត្តព្រោះ like ចាំដាក់លើកលោកឡើងឲ្យបាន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 ដាក់ទៀតបានអើយព្រោះនឹងយកមកមែនហាយកអូខ្ញុំមកអត់ដូចមីចាស់ទេមីចាស់ស៊ីរួចយាយដើមបាទអើបាទប៉ុននេះក្មេងប៉ុននេះហ่ะវាគឺអូហ្ឡូចុះចាប់ត្រីចុះចាប់មែនតើហ្មងញ៉ាំកាត់កាត់ស្ពាំកាត់មែនតើហ្មងលឿនឡា